សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីនោះយកមុខយកមាត់ណាឆ្កែមួយក្បាលនេះចែកដានាទៅពីដងជួបទាំងពីរដងថែមទាំងមើលទៅវាពិតជាសប្បាយរីករាយណាស់ដោយដែលបងប្អូនបានដឹងហើយថាអ្នកស្រីត្រីដានាធ្លាប់បានសន្យាកន្លងទៅថានឹងសងផ្ទះថ្មីមួយក្នុងដល់សំរុំជូនដល់គ្រួសារបងប្រុសពេជ្រធារ៉ាណូ ហើយនៅទីបំផុតផ្ទះថ្មីនេះបានសង់រួចហើយលោកស្រីត្រីដានានិងស្វាមីក៏បានទៅសម្ពោធផ្ទះថ្មីនេះផងដែរកាលពីថ្ងៃទី18ខែធ្នូឆ្នាំ2020នេះប្រកបដោយក្តីរំភើបនិងរីករាយយ៉ាងខ្លាំងក្រោយឃើញផ្ទះនេះពិតជាធំនិងរៀបចំបានស្អាតដោយឡែកអ្វីដែលធ្វើឲ្យមហាជនឃើញហើយគួរឲ្យចង់សើចនោះកាលពីម្សិលមិញនាថ្ងៃទី15 លោកស្រីក៏បានបង្ហោះរូបថតជាច្រើនសន្លឹកទៀនពីផ្ទះថ្មីរបស់ធីរ៉ាតែថ្លែងពីសំណក់មួយក្បាលវិញអានចប់ពិតជារំភើបតាមដោយនៅក្នុងនោះអ្នកស្រីក៏បានប្រាប់អីទាំងថាហេតុតែគេជាសមាជិកម្ចាស់ផ្ទះគ្រាន់តែកាត់ខ្សែបូហើយភ្លាមដោយចូលយ៉ាងសង្ហាមុនឯងទៀនកុំច្រឡំពូម្ចាស់ផ្ទះណា ចង់និយាយពីអាមួយជើងបួននោះតើលើកមុនក៏ឃើញស្មានភ្នៅពិសេសមកពីណាមកដដែលយកមុខយកមាត់ណាកាលនៅផ្ទះចាស់លោកឆ្កែនេះក៏នៅជាមួយឥឡូវបានផ្ទះថ្មីគ្នាក៏សប្បាយជាមួយនេះហើយជាក្តីសង្ឃនេះហើយជាការឆ្លើយតបសំណួរដែលគេតែងសួរថាហេតុអីខ្ញុំចូលចិត្តជួយគេព្រោះពេលឃើញគេមានក្តីសង្ឃយើងក៏សប្បាយចិត្ត ចាត់ទុកថាទិញក្តីសុកដែលគ្មានលក់នៅលើទីផ្សារចាបន្តពីបានបង្ហោះសារបែបនេះហើយធ្វើឲ្យមហាជនជាច្រើនមើលហើយអស់សំណើចផងហើយក៏រំភើបចិត្តផងមិនត្រឹមតែម្ចាស់ផ្ទះនោះទេដែលរំភើបសប្បាយចិត្តទទួលបានផ្ទះថ្មីសូម្បីតែសំណក់មួយក្បាលនេះក៏គេសប្បាយចិត្តដែលទទួលបានផ្ទះថ្មីរស់នៅជាមួយម្ចាស់គេដែរយើងឃើញថាពិតជាក្តីសុខមែនទែន អ្វីដែលសំខាន់នោះសំណក់មួយក្បាលនេះពិតជាយកមុខយកមាត់ណាអ្វីតែឃើញមានភ្ញៀវមកគឺដឹងតែចេញមុខមកហេតែម្ដងហើយអ្វីដែលចាប់អារម្មណ៍ទៀតគ្រាន់តែកាត់ខ្សែបូផ្ទះថ្មីរួចក៏បានឡើងទៅមុនម្ចាស់ទៀនមើលទៅឆ្កែមួយក្បាលនេះពិតជាចេះណាចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ ចាហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានមួយទៀតដែលតេតតងទៅនឹងអ្នកនាងត្រីសុផានិតដាក់មួយឃ្លាស្ទើរកាំងក្រោយផ្ទុះរឿងប្តីប្រពន្ធលែងលះគ្នាចាថាតើអ្នកនាងត្រីសុផានិតបាននិយាយបែបណាពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវមួយរយៈនេះល្បីរឿងការលែងលះគ្នារវាងប្តីប្រពន្ធតោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា មហាជនជាច្រើនពិតជាស្គាល់អ្នកលក់ផលិតផលតាមអនឡាញត្រីសុផានិនយ៉ាងណាមិញក្រោយមានការផ្ទុះរឿងរ៉ាវគេសង្កេតឃើញស្ងប់ស្ងាត់មិនដែលឃើញអ្នកនាងឡាយអ្វីនោះទេក្នុងនោះផងដែរក៏មានហ្វេនហ្វេនជាច្រើនបានជូនពរឲ្យអ្នកនាងឆាប់ជាសះស្បើយផងដែរដោយឡែកថ្មីថ្មីនេះប្រិមិត្តបានដឹងហើយថាផ្ទុះព័ត៌មានការលែងលះគ្នារវាងប្តីប្រពន្ធដែលជាបុគ្គលល្បីល្បីពលមានគូហើយ ដោយឃើញបែបនេះអ្នកនាងត្រីសុផានិនក៏បានបញ្ចេញអារម្មណ៍ពិតរបស់ខ្លួនដែលពិតជាត្រូវចិត្តនារីណាក្នុងនោះអ្នកនាងក៏បានសរសេរប្រាប់ឲ្យដឹងថាគ្មានអ្នកណាចង់លែងប្តីទេតែបើប្តីក្បត់ប្រពន្ធរស់នៅជាមួយគ្នាមានតែវិន័យដោយអត្តន័យសារនេះពិតជាចាក់ដូនចំពោះនារីណាទំរាំតែដាច់ចិត្តលែងស្វាមីតាល់តែជួបរឿងដែលមិនអាចទទួលយកបាន ការអត់ធ្មត់ទ្រាំយូរមកហើយមិនចង់ស្ពេឈ្មោះជាស្ត្រីមេម៉ាយឡើយប៉ុន្តែបើរស់នៅគ្មានសុភមង្គលមេម៉ាយសប្បាយចិត្តជាងចាអ្នកនាងត្រីសុផានិតបានបង្ហាញអារម្មណ៍បែបនេះបន្ទាប់ពីមានការផ្ទុះរឿងរ៉ាវក៏ក្រើកបណ្ដាញសង្គមតាក់ទងជាមួយនឹងចំនួនរវាងប្តីប្រពន្ធដល់ថ្នាក់លែងលះគ្នាអ្នកស្រីបាននិយាយថាគ្មានអ្នកណាម្នាក់ចង់លែងប្តីទេ តែបើប្តីក្បត់ប្រពន្ធនោះរស់នៅជាមួយគ្នាមានតែវិន័យគ្មានសុខសុភមង្គលឡើយដូច្នេះបែកគ្នាទៅល្អជាងចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ
ទេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា